អ្នកច្បាប់មួយចំនួនលើកឡើងថាករណីសមត្ថកិច្ចខណ្ឌសានសុខឃាត់នគរបាលប្រឆាំងផលិតផលខ្លាញ់ខ្លាយកាលពីម្សិលមិញបង្ហាញពីកំសោយនៃកិច្ចសហការនៃការអនុវត្តច្បាប់នៅកម្ពុជាជាពិសេសវានឹងធ្វើឲ្យមន្ត្រីអនុវត្តក្រោយក្រោយមានការរួញរាយក្នុងការបំពេញតួនាទីរបស់ខ្លួនកាលពីម្សិលមិញតម្រួតបទបញ្ជារបស់ក្រសួងហាផ្ទៃបានចោះទៅឃាត់ខ្លួនមន្ត្រីនៃគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយ6នាក់ក្នុងនោះមានឧត្តមសេនីយ៍ត្រីផ្កាយ1ម្នាក់ផងដែរបន្ទាប់ពីមន្ត្រីទាំងនោះចោះពីនិតឃ្លាំងស្តុកបារីមួយកន្លែងក្នុងខណ្ឌសានសុករាជធានីភ្នំពេញទោះជាយ៉ាងណាបន្ទាប់ពីឃាត់ខ្លួនអ្នកទាំង6នាក់នោះត្រូវបានដោះលែងវិញករណីនគរបាលខាត់ខ្លួននគរបាលនេះត្រូវបានអ្នកតាមដានសង្គមនិងអ្នកច្បាប់យល់ថាកំពុងបង្ហាញពីភាពមិនស៊ីសង្វាក់គ្នានៃការអនុវត្តច្បាប់និងធ្វើឲ្យមន្ត្រីក្រៅក្រៅមានការរួញរាយក្នុងការអនុវត្តច្បាប់ផងដែរមន្ត្រីជាន់ខ្ពស់នៃអង្គការ Liga do លោកអំសំអាតយល់ថាករណីនេះវាបង្ហាញពីភាពមិនសហការគ្នារវាងមន្ត្រីគ្នាឯងនិងប្រតិយញ្ញាហើយវាបានធ្វើឲ្យអ្នកអនុវត្តច្បាប់ក្រៅក្រៅមានការព្រួយបារម្ភនៅពេលដែលខ្លួនចុះប្រតិបត្តិការបើទោះបីជាស៊ើបដឹងថាកន្លែងដែលខ្លួនចុះទៅពិនិត្យនោះគឺខុសច្បាប់មែនក៏ដោយទីមួយគេអាចនឹងសង្ស័យថាការដែលចុះទៅហ្នឹងគឺគ្មានទេកកម្មគ្មានអីវាអាចទាក់ទងនឹងបញ្ហាភាពមិនប្រក្រតីទៅវិញអញ្ចឹងគាត់បើចេតនាគាត់ខ្លះល្អប៉ុន្តែពេលយើងអត់មានទេកកម្មអត់មានបទបញ្ជាអាចនឹងរងគ្រោះអញ្ចឹងយើងឃើញថាព្រឹត្តិការណ៍ម្សិលមិញនេះគឺធ្វើឲ្យអ្នកដែលអនុវត្តច្បាប់ហ្នឹងគាត់ត្រូវតែពិចារណាឡើងវិញឲ្យបានច្បាស់លាស់មុននឹងចុះបំពេញទេកកម្មទៅបាទប្រធានក្រុមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនមានប្រសាសន៍ថាបើតាមឋានានុក្រមសមាជិកឋានៈក្រោមមិនមានលទ្ធភាពណាមួយក្នុងការឃាត់ខ្លួនអ្នកដែលមានឋានៈលើខ្លួនទេដោយលោកយល់ថារូបភាពដែលនគរបាលឃាត់ខ្លួននគរបាលនេះវាបង្ហាញពីការមិនឲ្យតម្លៃលើឋានៈឋានៈសាក្នុងជួរមន្ត្រីកម្ពុជាទីមួយយើងសំអាងថាទីមួយយើងសំអាងលើភាពមិនដឹងទីថាមានជនខ្លាំងខ្លាយមកអញ្ចឹងហើយទីពីរចុះទៅពិនិត្យមើលយើងសម្រេចចិត្តថាខ្លាំងខ្លាយមែនឬអត់តែបើសិនជាមានអ្វីលិខិតបទបញ្ជាបេសកកម្មច្បាស់លាស់ឬអីយើងត្រូវតែខកខ្លួនគេត្រូវមកទៅទុកអូខេអ្វីធ្វើការទៅVOD មិនអាចតាក់ទងแนะនាំពីអគ្គស្នងការរដ្ឋាភិបាលជាតិលោកឆាយកំខឿនដើម្បីឆ្លើយតបបាននៅឡើយទេគេហទំព័រនគរបាលជាតិកាលពីម្សិលមិញបានដកស្រង់ប្រសាសន៍របស់អនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយលោកឧត្តមសេនីយ៍ទូយុធ្យាថាករណីនេះគឺជាការយល់ច្រឡំដោយថាមុនហេតុការណ៍នោះគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយបានទទួលសេចក្តីរាយការណ៍ថាមានរថយន្តដឹកបារីខ្លាញ់ខ្លាយចូលទៅក្នុងឃ្លាំងប៉ុន្តែពេលកំឡុងចុះទៅធ្វើការក៏ជួបព្រឹត្តិការណ៍នេះតែម្ដងលោកបានថែមថាម្ចាស់ក្រុមហ៊ុនបារីមិនបានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចនិងបានរាយការណ៍ទៅសមត្ថកិច្ចបណ្ដាលឲ្យមានកម្លាំងដំរួតបាត់បញ្ជាសហការជាមួយនឹងកម្លាំងអាជ្ញាធរខណ្ឌសែនសុខចុះឃាត់ខ្លួនបើតាមអគ្គស្នងការនគរបាលជាតិការចាប់ខ្លួនមន្ត្រី6នាក់គឺការឡើងដោយសារការចាប់ច្រឡំប៉ុណ្ណោះបន្ទាប់ពីមានសេចក្តីរាយការណ៍អំពីមនុស្សខ្លាញ់ឯកសណ្ឋានបន្លំធ្វើជានគរបាលចុះធ្វើសកម្មភាពមិនប្រក្រតីដែលនាំឲ្យមានការយល់ច្រឡំមកលើកងសមត្ថកិច្ចអនុវត្តច្បាប់ត្រឹមត្រូវ